សួស្តី បងប្អូន អរគ្នា បាទ ថ្ងៃ នេះ បាទ ខ្ញុំ គីម ហួត មក បង្ហាញ ជូន បងប្អូន គ្នា អំពី របៀប ទាញ យក បាទ កម្មវិធី Microsoft Teams មក ប្រើប្រាស់ នៅក្នុង ទូរស័ព្ទ ដៃ របស់ យើង ជំហាន ដំបូង បងប្អូន ចូល ទៅ ក្នុង App Store នៅ ក្នុង ទូរស័ព្ទ ដៃ របស់ យើង ជំហាន បន្ទាប់ បងប្អូន ចូល ទៅ ពាក្យ ថា Search តោះមកបងប្អូនវាយពាក្យថា Microsoft Teams ជាកម្មវិធីដែលយើងចង់ download សូមចុចលើពាក្យ download ដើម្បីទាញយកកម្មវិធីដែលយើងចង់ប្រើប្រាស់បន្ទាប់មកទៀតចុចបើកកម្មវិធីដែលយើង download បានសូមចុចលើពាក្យ sign up for freeបន្ទាប់មកទៀតចុចលើពាក្យ personal បើសិនយើងចង់បង្កើតសម្រាប់ប្រើប្រាស់ជាលក្ខណៈខ្លួនឯងវានឹងលោតឲ្យយើងដាក់លេខទូរស័ព្ទដៃរបស់យើងដែលមិនធ្លាប់ sign up ជាមួយនឹង Microsoft Teams បន្ទាប់ពីបងប្អូនដាក់លេខទូរស័ព្ទហើយយើងចុចពាក្យ connect បន្ទាប់មកបំពេញឈ្មោះរបស់យើងនៅពេលដែលយើងបំពេញហើយយើងចុចពាក្យ next បន្ទាប់មកយើងបំពេញនៅទីតាំង country ថ្ងៃខែឆ្នាំកំណើតរបស់យើងរបស់បងប្អូនទាំងអស់គ្នាបាទយើងដាក់មកបន្ទាប់មកទៀតយើងចុចពាក្យថា done បន្ទាប់មកយើងចុចពាក្យថា nextយើងរងចាំបន្តិចលេខកូដត្រូវបានផ្ញើទៅក្នុង Messenger របស់បងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនទទួលបានលេខកូដហើយយើងអាចយកលេខកូដរបស់យើងមកដាក់នៅកន្លែង Enter Code បន្ទាប់មកចុចពាក្យថា Nextរងចាំបន្តិចបន្ទាប់មកបងចុចលើពាក្យថា allow បន្ទាប់មកយើងចុចពាក្យ ok អញ្ចឹងនៅក្នុងនេះគឺមានការណែនាំមួយចំនួនបងប្អូនយើងអាចអានសិនក៏បានហើយបើយើងខ្ជិលទេយើងអាចចុចពាក្យ get start តែម្ដងដើម្បីទៅកាន់កម្មវិធីរបស់យើងមកដល់កន្លែងនេះបងប្អូនអាចដាក់រូបភាពរបស់យើងនៅក្នុង profile បាទយើងអាចចូលជ្រើសរើសនៅក្នុងបាទទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនជ្រើសរើសរូបភាពដែលយើងចង់ដាក់ហើយបងប្អូនអាចបាទចុចលើពាក្យថា continue បាទបន្តទៅមុខទៀតនាំរបស់បាទកម្មវិធីបាទយើងចុច ok បន្តមកចូលមកដល់ក្នុងកម្មវិធីរបស់យើងចុច correct បន្តមកយើងបាទចុច yes ទៅបាទយើងទទួលបានកម្មវិធីដែលយើងចង់បានអូខេបន្តមកទៀតបាទខ្ញុំនឹងបង្ហាញជូនបងប្អូនគ្នាអំពីរបៀបបាទចូលរួមជាមួយនឹងកម្មវិធី meetingរបៀបចូលរួមកម្មវិធីបងប្អូនចូលទៅ link កម្មវិធីណាមួយដែលគេផ្ញើជូនបងប្អូនអស់គ្នាបន្ទាប់មកយើងចុចលើ link ដែលយើងចង់ចូលរួមកម្មវិធីនោះទៅបាទវានឹង load directly ចូលក្នុងបាទកម្មវិធីតែម្ដងនៅក្នុងកម្មវិធីរបស់យើងយើងអាចដូរជាមួយនឹងបាទ option មួយចំនួនដូចជា video បើក mute បាទ unmute បាទឬក៏បិទសំឡេងបើក speaker នៅក្នុងកម្មវិធីដែលយើងបាទកំពុងតែចូលរួមក្នុងនោះបងប្អូនអាចឲ្យគេមើលឃើញវីដេអូរបស់យើងគ្រាន់តែចុចលើបាទរូបបាទកាមេរ៉ាយើងអាចចុច unmute ដើម្បីយើងនិយាយជាមួយនឹងវាគ្មិនឬក៏យើងអាច mute នៅពេលដែលយើងមិនចង់និយាយដើម្បីកុំឲ្យមានផលរំខានទៅក្នុងកម្មវិធីនិងចុចបើក speaker ដើម្បីឲ្យឮសំឡេងចេញមកក្រៅឬក៏យើងអាចចង់បិទ speaker ក៏បានយើងក៏អាចដូរ background នៅពីក្រោយខ្នងយើងក៏បានគ្រាន់តែចុចលើញ៉ែង3បន្តមកទៀតបងប្អូនចុចពាក្យ start video with blur យើងនឹងទទួលបានវីដេអូនៅពីក្រោយខ្នងរៀងព្រិលជំហានបន្ទាប់បងប្អូនអាចចុចលើរូប micro ហើយចុចពាក្យ speaker ដើម្បីបើកសំឡេងវាគ្មិនឲ្យបានលឺច្បាស់អរគុណច្រើនសង្ឃឹមថាបងប្អូនទាំងអស់គ្នាទទួលបានអត្ថប្រយោជន៍ពីវីដេអូខ្លីមួយនេះជួបគ្នាជាមួយនឹងវីដេអូថ្មីៗបន្តទៀត